ចាជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងលើកយកមេរៀនស្ដីអំពី phrasal verb sleep in តើ sleep in មានអត្ថន័យនិងការប្រើប្រាស់របៀបម៉េច sleep in យើងដឹងថា sleep មានន័យថាដេកហើយ in មានន័យថាក្នុងប៉ុន្តែ sleep in មានន័យថាយើងដេកយូរបន្តិចដេកហួសពេលវេលាដែលអ្នកក្រោករាល់ដងតើឥឡូវយើងទៅមើលឧទាហរណ៍នឹងការប្រើប្រាស់ឃ្លានេះនៅក្នុងប្រយោគឧទាហរណ៍ទី1 I always sleep in on Sunday I យើងមានន័យថាខ្ញុំ always មានន័យថាតែងតែ sleep in មានន័យថាដេកយូរបន្តិចឬក៏ដេកហួសពេលវេលាដែលយើងក្រោកពីគេងរាល់ដង on Sunday on Sunday មានន័យថានៅថ្ងៃអាទិត្យ I always sleep in on Sunday មានន័យថាខ្ញុំតែងតែដេកដល់ថ្ងៃនៅថ្ងៃអាទិត្យដូចដេកហួសម៉ោងដែលយើងក្រោកពីគេងរាល់ដង I always sleep in on Sunday Do you sleep in on the weekends Do you មានន័យថាតើអ្នក sleep in មានន័យថាដេកយូរឬក៏ដេកកម្រភ្ញាក់ on the weekends មានន័យថាថ្ងៃចុងសប្តាហ៍ដូចជាថ្ងៃអាទិត្យថ្ងៃសៅរ៍ថ្ងៃអាទិត្យ Do you sleep in on the weekends មានន័យថាតើអ្នកដេកយូរដែរឬទេនៅថ្ងៃចុងសប្តាហ៍ Do you sleep in on the weekends Why do I feel guilty when I sleep in on the weekends Why do I មានន័យថាតើហេតុអ្វីបានជាខ្ញុំ feel guilty មានន័យថាយើងមានអារម្មណ៍ខុសឬក៏យើងមានអារម្មណ៍ថាយើងមិនគួរធ្វើអ្វីមួយរបៀបនោះទេប៉ុន្តែយើងនៅតែធ្វើវា When I មានន័យថានៅពេលដែលខ្ញុំ sleep in មានន័យថាដេកយូរឬក៏ដេកក្រភ្ញាក់ on the weekends នៅថ្ងៃចុងសប្តាហ៍ Why do I feel guilty when I sleep in on the weekends តើហេតុអ្វីបានជាខ្ញុំមានអារម្មណ៍ថាខុសពេលដែលខ្ញុំដេកស្ពឹកក្រងើបនៅចុងសប្តាហ៍ Why do I feel guilty when I sleep in on the weekends I was working late last night, so I slept in this morning. I was working. Work មានន័យថាធ្វើការ I was working មានន័យថាខ្ញុំបានកំពុងធ្វើការ Late មានន័យថាយឺត Last night មានន័យថាយប់មិញ I was working late last night មានន័យថាខ្ញុំបានកំពុងធ្វើការដល់យប់ជ្រៅយប់មិញSo មានន័យថាដូច្នេះឬក៏ដូចនេះហើយ I មានន័យថាខ្ញុំ slept in slept គឺជា past tense របស់ពាក្យ sleep slept in មានន័យថាបានដេកយូរឬក៏ក្រភ្ញាក់ I slept in មានន័យថាខ្ញុំបានដេកយូរបន្តិច this morning ព្រឹកនេះI was working late last night, so I slept in this morning. យប់មិញខ្ញុំធ្វើការដល់យប់ជ្រៅដូចនេះហើយខ្ញុំដេកយូរបន្តិចព្រឹកនេះ I was working late last night, so I slept in this morning. I don't have school this coming week. I'm thinking of sleeping in. I មានន័យថាខ្ញុំ don't have school មានន័យថាយើងមិនមានថ្នាក់ឬក៏យើងមិនត្រូវការទៅសាលារៀន this coming week មានន័យថានៅសប្តាហ៍នាខាងមុខនេះ I'm thinking of មានន័យថាខ្ញុំកំពុងថាគិតថា sleeping in នឹងមានគម្រោងការដេកយូរបន្តិច
I don't have school this coming week. I'm thinking of sleeping in. ខ្ញុំមិនមានថ្នាក់នាសប្តាហ៍ខាងមុខនេះទេដូច្នេះហើយខ្ញុំចង់គិតថាដេកយូរបន្តិចដូចមានន័យថាម្នាក់ហ្នឹងចង់ដេកយូរបន្តិចដូចគ្មានគម្រោងការធ្វើអីទេគាត់ម្នាក់ហ្នឹងចង់តែដេកយូរបន្តិចប៉ុណ្ណោះ I don't have school this coming week. I'm thinking of sleeping in. Don't wake me up in the morning. I'm going to sleep in. Don't ចេញមកពីពាក្យ do not មានន័យថាកុំធ្វើអ្វីមួយ wake me up wake me up មានន័យថាដាស់ខ្ញុំបើអ្នកចង់រៀនពី phrasal verb wake up ឲ្យបានច្បាស់លាស់ជាងនេះសូមចុចនៅតួអក្សរ I ខាងលើនេះ Don't wake me up មានន័យថាកុំដាស់ខ្ញុំឬក៏កុំធ្វើឲ្យខ្ញុំភ្ញាក់ in the morning មានន័យថានៅពេលព្រឹក Don't wake me up in the morning. I'm going to sleep in. កុំដាស់ខ្ញុំពេលព្រឹកខ្ញុំនឹងដេកយូរបន្តិច Don't wake me up in the morning. I'm going to sleep in. My family usually sleeps in on Saturday morning. My family មានន័យថាក្រុមគ្រួសាររបស់ខ្ញុំ usually មានន័យថាជួនកាល sleeps in មានន័យថាដេកយូរបន្តិចឬក៏ក្រភ្ញាក់ on Saturday morning នៅព្រឹកថ្ងៃសៅរ៍ My family usually sleeps in on Saturday morning មានន័យថាគ្រួសារខ្ញុំជួនកាលដេកយូរបន្តិចនៅព្រឹកថ្ងៃសៅរ៍ My family usually sleeps in on Saturday morning. I was too tired to get up and go to work, so I just slept in. I was too tired មានន័យថាខ្ញុំអស់កម្លាំងយ៉ាងខ្លាំងឬក៏ខ្ញុំហត់នឿយយ៉ាងខ្លាំង to get up ដូចងើបមិនចង់រួច and go to work ហើយទៅធ្វើការ So ដូចនេះហើយ I មានន័យថាខ្ញុំ just គ្រាន់តែ slept in មានន័យថាដេកយូរបន្តិចឬក៏ក្រភ្ញាក់ I was too tired to get up and go to work, so I just slept in. ខ្ញុំអស់កម្លាំងយ៉ាងខ្លាំងងើបពីគេងមិនរួចទៅធ្វើការមិនកើតដូច្នេះហើយខ្ញុំក៏នៅផ្ទះដេក I was too tired to get up and go to work, so I just slept in. Saturday and Sunday mornings are for sleeping in. Saturday មានន័យថាថ្ងៃសៅរ៍ and មានន័យថានឹង Sunday មានន័យថាថ្ងៃអាទិត្យ Mornings មានន័យថាពេលព្រឹក are for sleeping in មានន័យថាគឺសម្រាប់ដេកសម្រាកឲ្យយូរដូចគេចង់មានន័យថាវាគឺជាពេលវេលាសម្រាប់យើងដេកយូរបន្តិចដូចមានន័យថាយើងដេកយូរជាងរាល់ដង Saturday and Sunday mornings are for sleeping in មានន័យថាព្រឹកថ្ងៃសៅរ៍និងព្រឹកថ្ងៃអាទិត្យគឺជាពេលវេលាដែលយើងយកទៅសម្រាកឬក៏មានន័យថាយើងដេកយូរជាងរាល់ដង Saturday and Sunday mornings are for sleeping in មេរៀនរបស់យើងបានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ពីអត្ថន័យនិងការប្រើប្រាស់របស់ phrasal verb sleep in sleep in មានន័យថាយើងដេកយូរបន្តិចឬក៏យើងដេកហួសពេលវេលាដែលយើងភ្ញាក់រាល់ដងបើសិនជាអ្នកនៅមានចម្ងល់សូមកុំភ្លេចសរសេរមកនាងខ្ញុំនៅតាមប្រអប់មតិខាងក្រោមនាងខ្ញុំបានឡើងសូមអរគុណអ្នកទាំងអស់គ្នាដែលបានមករៀនភាសាអង់គ្លេសជាមួយនាងខ្ញុំសូមអរគុណសូមជួបគ្នានៅវគ្គក្រោយជម្រាបលាបាយ